ចាប់ពេលមានផលប៉ះពាល់ផ្នែកសេដ្ឋកិច្ចពីកូវីដ19សហគរិយះគណៈតូចក្នុងមជ្ឈមរបស់ជិនកាន់តែច្រានឡើងច្រានឡើងកំពុងតែទទួលបានបានអត្ថប្រយោជន៍ពីគោលនយោបាយហិរញ្ញវត្ថុដែលរួមបញ្ចូលនៅក្នុងប្រទេសបន្តពីអាជីវកម្មរបស់ពួកគេត្រូវបានរងផលប៉ះពាល់ដោយការរីករាលដាលនៃកូវីដ19កាលពីឆ្នាំមុនដំបានជួយគួយដែលជាទីតាំងស្ថិតនៅក្នុងខេត្តហ៊ូប៉ៃភីកុនដាលប្រតិជនត្រូវបានគេស្គាល់ថាជាដំបាននៅផ្លែក្រូចទោះជាយ៉ាងណាក៏ដោយនេះពេលថ្មីៗនេះ ស្ថានភាពបានរៀបរៀងកដាក់ជញ្ជូនទៅខាងក្រៅដែលធ្វើឲ្យម្ចាស់កសិដ្ឋានជាច្រើនមានបញ្ហាលំហូរសាច់ប្រាក់បន្ទាប់ពីត្រូវបានជួលដំណឹងអំពីស្ថានភាពនិងដំណើរការរបស់ម្ចាស់កសិដ្ឋានធនាគារក្នុងដំបន់បានចេញប្រាក់កម្ចីអនតិទុនឲ្យពួកគេបានទាន់ពេលវេលាដើម្បីជួយដល់ជីវកម្មរបស់ពួកគេលោកនាយហៃហុងអ្នកគ្រប់គ្រងអតីតិជននៅសាខាធនាគារប្រៃសណីរបស់ប្រទេសចិនបានមានប្រសាសន៍ថាអតិថិជនរបស់ខ្ញុំគាត់បានប្រាប់ថាគាត់ត្រូវការប្រាក់ច្រើន នៅខែកក្កដាកាលពីឆ្នាំ2020ហើយអញ្ញាធិរញ្ញវត្ថុបានដាក់ចេញនូវគោលនយោបាយជាបន្តបន្ទាប់ដើម្បីផ្ដាល់នឹងការគ្រប់ត្រួតផ្នែកហិរញ្ញវត្ថុដោយសហការគ្នាតូចនិងមួយជុំលោកខួយអ៊ីឈិនប្រធានក្រុមហ៊ុនបែរមានប្រសាសន៍ថាគោលនយោបាយនៃការពញៀពេលសងដើមនិងការប្រាក់បានជួយអជីវកម្មរបស់យើងងើបឡើងវិញនឹងបន្ធូរបន្ថយសម្ពាធហិរញ្ញវត្ថុរបស់ក្រុមហ៊ុនផងដែរគណៈអញ្ញាធិរញ្ញចិនបានចេញវិធីនានាការផ្ដាល់ប្រាក់កម្ចីកាលពីខែមិនិលឆ្នាំ2020ដល់ គ្រិះរដ្ឋរដ្ឋមន្ត្រីមកដល់ពេលនេះធានាគៀនៅប្រទេសចិននៅតែប្រកាន់យកនូវវិធីនការបន្តថែមដើម្បីសងដល់ប្រាក់កម្ចីជាង6ទ្រីលានយ uan ឬប្រហែល920ពាន់លានដុល្លារអាមេរិកទន្ទឹមនឹងនេះដែរអញ្ញាធររ៉េញវិធុនៅខេត្តឈឺជាងភីកងកើតប្រទេសចិនក៏ដូចជាខេត្តក្វាងតុងនៅភីកខាងត្បូងប្រទេសចិនបាននឹងកំពុងជួយដោះស្រាយបញ្ហាហិរញ្ញវត្ថុសម្រាប់សហគ្រិះធុនតូចនិងមធ្យមតាមរយៈការប្រមូលទុនន័យធំធំវិទ្យការសេវាកម្មហិរញ្ញវត្ថុតាមអ៊ីនធឺណិតនៅ ជិងដែលបានបង្កើតឡើងកាលពីឆ្នាំមុនបានផ្ដល់ហិរញ្ញបទទៀនចំនួន940ពាន់លៀនយ៉ន់ឬប្រហែល145ពាន់លៀនដុល្លារអាមេរិកសម្រាប់សហគមន៍ទុនតូចនិងមធ្យមភ្ជាប់ទុននៅពីស្ថាប័នរដ្ឋាភិបាលចំនួន53រ وب ចាប់ពីប្រព័ន្ធអេកូឡូស៊ីនឹងការអនុវត្តច្បាប់ដល់កិច្ចការពុននិងការត្រួតពិនិត្យឥណទានជាមួយប្រព័ន្ធធនាគារវេទិកានេះបានប្រមូលប្រាក់ជាង310ពាន់លៀនយ៉ន់ឬប្រហែល47.8ពាន់លៀនដុល្លារអាមេរិកដោយស្វ័យប្រវត្តិ ជាកម្មវិធីផ្គូផ្គងប្រាក់កម្ចីអាជីវកម្ម